សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី 22 ខែឧសភាឆ្នាំ2017នេះខ្ញុំស៊ូពេជ្រចិន្តានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ចិក្កចាប់ដើម លោកភីសុភិតានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ លោក ត្រាំប ធ្វើទស្សនកិច្ចផ្លូវការដំបូងទៅកាន់ប្រទេស អ៊ីស្រាអែល នាយករដ្ឋមន្ត្រីវៀតណាមនឹងធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកនាសប្តាហ៍ក្រោយ កូរ៉េខាងជើងថាខ្លួនត្រៀមរួចរាល់ហើយក្នុងការដំឡើងនិងផលិតគ្រាប់មីស៊ីលថ្មី នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះ យើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅ អង្គការ អាមេរិក រៀបចំឲ្យម្ចាស់ឆ្នោតដេញដោលបេក្ខជនឃុំសង្កាត់នៅបាត់ដំបង លោក ណូរិន បេក្ខជនគណៈបកសង្គ្រោះជាតិ បានឆ្លើយនឹងសំណួររបស់ពលរដ្ឋ ហើយបានអះអាងថា អាណត្តិនេះយើងយល់ឃើញថាប្រជាពលរដ្ឋមានការយល់ដឹងច្រើន ខ្លះគាត់ថាឲ្យតែបានដងថ្ងៃបោះឆ្នោត គាត់ដូរប៉ុន្តែគាត់មិនចេញមុខ សេចក្តីរាយការណ៍អំពីជនពិការកម្ពុជា ទទួចឲ្យនយោបាយអ្នកនយោបាយដាក់បញ្ហាជនពិការក្នុងគោលនយោបាយគណបក បន្តពីសេចក្តីរាយការណ៍ទាំងនេះ យើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែ នៅរាត្រីនេះ លោកអោកសេរីសោភ័ក្រ អ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អ ដែលជាវាគ្មិនប្រចាំខែរបស់យើង នឹងពិភាក្សាអំពីប្រធានបទជម្រើសដ៏ច្បាស់លាស់នៅក្នុងការបោះឆ្នោតឃុំសង្កាត់ លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី គោលបំណងរបស់លោកត្រាំនៅក្នុងដំណើរទស្សនកិច្ចនេះគឺដើម្បីស្ដារឡើងវិញនូវកិច្ចប្រឹងប្រែងដើម្បីសម្រេចឲ្យបាននូវកិច្ចព្រមព្រៀងសន្តិភាពរវាងប្រទេសអ៊ីស្រាអែលនិងប្រជាពលរដ្ឋប៉ាឡេស្ទីនលោកត្រាំនឹងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបែនចាមីនណេតានយ៉ាហ៊ូនិងប្រធាននៃទឹកដីប៉ាឡេស្ទីនម៉ាមូតអាប់បាសហើយលោកត្រាំនឹងក្លាយជាប្រធាននៃទឹកដីកំពុងកាន់អំណាចដំបូងបង្អស់ដែលទៅទ
ោកត្រាំបាននិយាយថាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនគឺប្រហែលជាមិនពិបាកដូចអ្វីដែលមនុស្សទូទៅគិតនោះទេទោះបីជាលោកបានផ្ដល់សញ្ញាណាមួយអំពីថាតើលោកនឹងមានដំណោះស្រាយយ៉ាងណាចំពោះកិច្ចព្រមព្រៀងសន្តិភាពនេះខុសប្លែកពីរដ្ឋាភិបាលសហរដ្ឋអាមេរិកអាណត្តិមុនក៏ដោយលោកត្រាំបាននិយាយនៅក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតកាលពីឆ្នាំមុនថាវិធីដែលល្អបំផុតដើម្បីចរចាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះគឺការប្រើវិធីសាស្ត្រមិនលំអៀងមួយចំពោះបញ្ហាដែលប៉ះពាល់ផ្លូវអារម្មណ៍ធ្ងន់ធ្ងរដែលធ្វើឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីនបែកបាក់គ្នាដូចនេះនាយករដ្ឋមន្ត្រីវៀតណាមសង្ឃឹមថានឹងទទួលបានចម្លើយពីប្រធានាធិបតីសហរដ្ឋអាមេរិកអំពីទួលនីតិរបស់សហរដ្ឋអាមេរិកនាពេលអនាគតនៅក្នុងការជួយតំបន់អាស៊ីអាគ្នេយ៍ដើម្បីទប់ទល់ជាមួយនឹងការពង្រីកឥទ្ធិពលរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងនៅសប្តាហ៍ក្រោយលោកនាយករដ្ឋមន្ត្រីវៀតណាមង្វៀនសွန်ហ្វុកនឹងក្លាយជាមេដឹកនាំមកពីតំបន់អាស៊ីអាគ្នេយ៍ដំបូងគេបង្អស់ក្នុងការធ្វើទស្សនកិច្ចមកកាន់សហរដ្ឋអាមេរិកចាប់តាំងពីលោកត្រាំបានស្បត់ជួរកាន់តំណែងកាលពីខែមករាកន្លងមកនេះគេរំពឹងថាជំនួបរវាងនាយករដ្ឋមន្ត្រីវៀតណាមនិងប្រធានាធិបតីសហរដ្ឋអាមេរិកនឹងផ្តោតជាពិសេសលើបញ្ហាពាណិជ្ជកម្មនិងការទាមទារកាន់កាប់ដែនទឹកនៅក្នុងសមុទ្រចិនខាងត្បូងលោកអតីតប្រធានាធិបតីបារាក់អូបាម៉ាបានអនុវត្តគោលនយោបាយបែរទៅរកទ្វីបអាស៊ីដែលបានជួយបណ្ដាប្រទេសអាស៊ីអាគ្នេយ៍នានាទប់ទល់ជាមួយនឹងប្រទេសចិនប៉ុន្តែគេនៅមិនទាន់ច្បាស់ថាលោកត្រាំនឹងអនុវត្តគោលនយោបាយបែបណាចំពោះទ្វីបអាស៊ីនៅឡើយទេលោកមឺរ៉េហ៊ីបឺតអ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់នៃមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិ CSIS នៅក្នុងរដ្ឋធានី Washington បាននិយាយយ៉ាងដូចនេះថាលោកនាយករដ្ឋមន្ត្រីវៀតណាមចង់ស្វែងយល់អំពីគម្រោងនិងគោលបំណងរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍វៀតណាមក៏ចង់ស្វែងយល់អំពីគោលនយោបាយនិងយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកចំពោះបញ្ហាសមុទ្រចិនខាងត្បូងផងដែរមួយវិញទៀតគេក៏រំពឹងផងដែរថាលោកនាយករដ្ឋមន្ត្រីវៀតណាមនឹងរំលឹកលោកប្រធានាធិបតីដូណាល់ត្រាំ
អំពីការបដិញ្ញារបស់សហរដ្ឋអាមេរិកដើម្បីបោះសម្អាតជាតិពុលគីមី Agent Orange ដែលសហរដ្ឋអាមេរិកបានបាចលើផ្ទៃដីទំហំប្រហែលជាង2លានហិកតានៅក្នុងអំឡុងពេលសង្គ្រាមវៀតណាមចាប់ពីឆ្នាំ1961ដល់ឆ្នាំ1972រដ្ឋាភិបាលកូរ៉េខាងជើងបានបញ្ជាក់ថាខ្លួនត្រៀមរួចរាល់ហើយក្នុងការដំឡើងនិងចាប់ផ្ដើមផលិតគ្រាប់មីស៊ីលដាច់ហោះបានចម្ងាយមធ្យមថ្មីមួយដែលមានសមត្ថភាពអាចហោះដល់ប្រទេសជប៉ុននិងមូលដ្ឋានយោធាសំខាន់ៗរបស់សហរដ្ឋអាមេរិកនៅក្នុងដែនដីប្រទេសជប៉ុនបន្ទាប់ពីបានធ្វើការសាកល្បងគ្រាប់មីស៊ីលមួយកាលពីថ្ងៃអាទិត្យម្សិលមិញដែលខ្លួនបានអះអាងថាជាការឆ្លើយតបចំពោះគោលនយោបាយរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំគ្រាប់មីស៊ីលរបស់កូរ៉េខាងជើងមួយគ្រាប់ដែលសាកល្បងកាលពីម្សិលមិញបានហោះបានចម្ងាយប្រហែល500គីឡូម៉ែត្រនិងមានកម្ពស់រហូតដល់560គីឡូម៉ែត្រមុនពេលវាធ្លាក់ចូលក្នុងមហាសមុទ្រប៉ាស៊ីហ្វិកប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងបានបញ្ជាក់ថាកូរ៉េខាងជើងនឹងធ្វើការបាញ់គ្រាប់មីស៊ីលបន្ថែមទៀតនៅពេលខាងមុខកូរ៉េខាងជើងបានខិតខំប្រឹងប្រែងបង្កើនល្បឿននៃការសាកល្បងគ្រាប់មីស៊ីលរបស់ខ្លួនជាពិសេសចាប់តាំងពីឆ្នាំមុនមកម្ល៉េះហើយកន្លងមកទំនងជាមានការរីកចម្រើនខ្លាំងចំពោះការដំឡើងគ្រាប់ផ្លោងមីស៊ីលដែលអាចជាការគម្រាមកំហែងមិនត្រឹមតែចំពោះប្រទេសកូរ៉េខាងត្បូងនិងជប៉ុនដែលនៅក្នុងប្រទេសទាំងពីរនេះមានទាហានសហរដ្ឋអាមេរិកចំនួនប្រហែល 80,000 នាក់ឈរជើងនៅតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចមានការរីកចម្រើនក្នុងការដំឡើងគ្រាប់ផ្លោងមីស៊ីលឆ្លងទ្វីបដែលមានសមត្ថភាពអាចហោះដល់សហរដ្ឋអាមេរិកទៀតផងអញ្ញាធិបតេយ្យនៅក្នុងប្រទេសថៃបាននិយាយថាគ្រាប់ផ្ទុះដែលបានផ្ទុះឡើងនៅឯបន្ទាយពេទ្យយោធាមួយកន្លែងនៅក្នុងទីក្រុងបាងកកនៅថ្ងៃច័ន្ទនេះបានធ្វើឲ្យមនុស្សយ៉ាងតិច24នាក់រងរបួសអញ្ញាធិបតេយ្យបានបន្ថែមថាការផ្ទុះនេះកើតឡើងចំពេលខួបលើកទី3នៃការធ្វើរដ្ឋប្រហារយោធាអ្នកស៊ើបអង្កេតបានរកឃើញបំណែកគ្រាប់ផ្ទុះនៅឯកន្លែងកើតហេតុស្ថិតនៅជាន់ផ្ទាល់ដីនៃបន្ទាយពេទ្យប្រាមងគុតក្លាវនេះបើតាមការបញ្ជាក់របស់លោកគ្រីស្វារ៉ារ៉ាន់ស៊ីប្រាមាគុលអនុប្រធានប៉ូលីសជាតិគេនៅមិនទាន់ឃើញមានការចេញមុខអះអាងទទួលខុសត្រូវណាមួយធ្វើឡើងចំពោះការផ្ទុះនេះនៅឡើយទេហើយគេក៏នៅមិនទាន់ច្បាស់ថាតើការផ្ទុះនេះមានជាប់ទាក់ទងជាមួយនឹងការធ្វើរដ្ឋប្រហារយោធាឆ្នាំ2014ឬក៏យ៉ាងណានោះដែរមន្ទីរពេទ្យប្រាមងគុតក្លាវនេះជាមន្ទីរពេទ្យដែលគ្រប់គ្រងដោយយោធាប៉ុន្តែក៏បើកទ្វារទទួលព្យាបាលអ្នកជំងឺដែលជាប្រជាពលរដ្ឋធម្មតាផងដែរលោកប្រធាននាយកប្រដ័យហ្វីលីពីនរ៉ូទ្រីកូឌូទើតេបានចាក់ចេញពីប្រទេសហ្វីលីពីនទៅធ្វើទស្សនកិច្ចផ្លូវការរយៈពេល4ថ្ងៃនៅក្នុងប្រទេសរុស្ស៊ីដែលនៅទីនោះលោកនឹងជួបជាមួយនឹងប្រធាននាយកប្រដ័យរុស្ស៊ីលោកឡាដមៀពូទីននិងចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាច្រើនដែលមានទាំងកិច្ចព្រមព្រៀងស្ដីពីកិច្ចសហប្រតិបត្តិការការពារនិងកិច្ចព្រមព្រៀងពាណិជ្ជកម្មផងដែរនៅក្នុងការថ្លែងសនដរកថាមុនពេលចេញដំណើររបស់លោកនៅថ្ងៃច័ន្ទនេះលោកឌូទើតេបាននិយាយថាដំណើរទស្សនកិច្ចនេះបង្ហាញពីគោលនយោបាយការបរទេសឯករាជ្យរបស់លោកនិងគោលបំណងរបស់លោកនៅក្នុងការពង្រឹងទំនាក់ទំនងតាក់ទងជាមួយប្រទេសរុស្ស៊ីឲ្យកាន់តែជិតស្និទ្ធជាងមុនបន្ថែមទៀតលោកបានបន្ថែមថាការផ្អឹងផ្អែកជ្រុលពេកលើសម្ព័ន្ធមិត្តចាស់កាលពីអតីតកាលបានបង្អាក់ដល់សមត្ថភាពរបស់ប្រទេសហ្វីលីពីននៅក្នុងការប្រឡូកលើឆាកអន្តរជាតិការវាយប្រហារដោយកម្លាំងការនៅស្ងៀមមិនធ្វើអ្វីទាំងអស់ឬក៏ការចរចាទាំងនេះគឺជាជំរើសសម្រាប់រៀបរៀងប្រទេសកូរ៉េខាងជើងមិនឲ្យបង្កើតគ្រាប់ផ្លោងមីស៊ីលឆ្លងទ្វីបហើយជំរើសតែមួយគត់ដែលអាចមានឱកាសទទួលបានជោគជ័យមិនសមរម្យគឺការចាត់វិធានការស្រដៀងទៅនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015ដែលកិច្ចព្រមព្រៀងនេះត្រូវបានលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថាជាកិច្ចព្រមព្រៀងដ៏អន់បំផុតនេះបើតាមការបញ្ជាក់របស់លោករ៉ូបឺតលីវ៉ាក់អ្នកជំនាញខាងប្រឆាំងនឹងការរិះសាយភៀអាវុធនុយក្លេអ៊ែរនៅក្នុងកិច្ចពិភាក្សានាពេលថ្មីៗនេះនៅក្នុងសិក្ខាសាលារបស់អង្គការ East Asia Foundation ស្ដីអំពីសិភៅរបស់លោកដែលមានចំណងជើងថាការរារាំងនឹងការកើតឡើងនៃអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងដែលធ្វើឡើងនៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងជាបន្តទៅទៀតនេះVOA មានសេចក្តីរាយការណ៍ជូនដូចតទៅអង្គការអាមេរិករៀបចំឲ្យម្ចាស់ឆ្នោតដេញដោលបេក្ខជនឃុំសង្កាត់នៅបាត់ដំបងជនពិការកម្ពុជាទទូចឲ្យអ្នកនយោបាយដាក់បញ្ហាជនពិការក្នុងគោលនយោបាយគណបកបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែក្រោមប្រធានបទជ
ជំរឿះដ៏ច្បាស់លាស់នៅក្នុងការបោះឆ្នោតឃុំសង្កាត់វាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បេក្ខជនឬតំណាងគណៈបកនយោបាយមួយចំនួនបានចូលរួមពិភាក្សានៅក្នុងវត្តសុវណ្ណបុប្ផាហៅវត្តតាមឹមស្ថិតនៅក្នុងឃុំវត្តតាមឹមក្នុងខេត្តបាត់ដំបងដែលបានឆ្លើយនឹងសំណួរពលរដ្ឋម្ចាស់ឆ្នោតដោយផ្ទាល់នៅថ្ងៃច័ន្ទនេះដែលត្រូវជាថ្ងៃទី3នៃការឃោសនារកសម្លេងឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កម្មវិធីពិភាក្សានេះរៀបចំដោយវិទ្យាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិឬហៅថា NDI របស់សហរដ្ឋអាមេរិកលោកសុកខេមរានៃ VOA បានចុះទៅយកព័ត៌មាននៅកន្លែងពិភាក្សានោះដោយផ្ទាល់ហើយជូនសេចក្តីរាយការណ៍ពីខេត្តបាត់ដំបងដោយដូចតទៅពលរដ្ឋនៃពលរដ្ឋក្នុងភូមិនិងឃុំនានាបានចូលរួមយ៉ាងកុះករដើម្បីស្ដាប់កម្មវិធីនយោបាយនិងការសន្យាពីបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកចំនួន4តាក់ទងទៅនឹងការអភិវឌ្ឍនានាក្រោយពេលដែលពួកគេជាប់ឆ្នោតហើយដឹកនាំនៅមូលដ្ឋានលើកលែងតែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់លោកខឹមវាសនាមិនបានចូលរួមតែគណៈបកនយោបាយចំនួន4ផ្សេងទៀតបានចូលរួមនៅក្នុងកិច្ចពិភាក្សាតាមការអញ្ជើញដើម្បីតទល់នឹងការដេញដោលរបស់ពលរដ្ឋដែលក្លាហានសួរពីបញ្ហាអត់ការងារធ្វើបញ្ហាចំណាក់ស្រុកបញ្ហាសុខាភិបាលបញ្ហាទឹកបញ្ហាភូមិឃុំមានសុវត្ថិភាពបញ្ហាការបំបត្តិជួញដូរគ្រឿងញៀនជាដើមតាមខ្ញុំសម្លឹងមើលទៅគឺលោកអឹមស្វាងបេក្ខជននឹងជាមេឃុំគណៈបកប្រជាជនកម្ពុជានៅក្នុងឃុំតាមឹមបានឆ្លើយនឹងសំណួររបស់ពលរដ្ឋជាច្រើនពីសមិទ្ធផលនានាដែលគណៈបករបស់លោកបានកសាងនិងយកជាអតិភិបសម្រាប់ពលរដ្ឋក៏ប៉ុន្តែថ្លែងប្រាប់ VOA ក្រោយពេលបញ្ចប់កិច្ចពិភាក្សាលោកបានដាក់ក្តីសង្ឃឹមថាគណៈបកប្រជាជនកម្ពុជានឹងឈ្នះការបោះឆ្នោតឃុំសង្កាត់នៅឃុំវត្តតាមឹមរបស់លោកនេះមានការគ្រប់គ្រងច្រើនមកលើគណៈបកប្រជាជនកម្ពុជាបាទក្នុងការគ្រប់គ្រងនេះគឺយើងបានអ្វីដែលជាតម្រូវការរបស់គាត់យើងបានដោះស្រាយរួចនិងកំពុងដោះស្រាយលោកបានបន្ថែមសេចក្តីថាការគ្រប់គ្រងនេះកើតចេញពីគណៈបកប្រជាជនកម្ពុជាបានកសាងហេដ្ឋារចនាសម្ព័ន្ធនានាសម្រាប់ពលរដ្ឋមូលដ្ឋានដូចជាប្រឡាយទឹកសាលារៀននិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតចំណែកបេក្ខជនគណៈបកសង្គ្រោះជាតិវិញគឺលោកណូរិនបានឆ្លើយនឹងសំណួររបស់ពលរដ្ឋគ្រប់បញ្ហាដែរដែលត្រូវបានចោទសួរផងដែរលោកបានអះអាងថាគណៈបករបស់លោកនឹងឈ្នះឆ្នោតដែរដោយសារថាប្រជាពលរដ្ឋចូលចិត្តនឹងមានជំនឿលើគណៈបកលោកអាណត្តិនេះយើងឃើញថាប្រជាពលរដ្ឋអត់យល់ដឹងច្បាស់ណោះខ្លះគាត់និយាយចេញមកខ្លះគាត់ថាឲ្យតែបានដល់ថ្ងៃបោះឆ្នោតគាត់ដូរប៉ុន្តែគាត់មិនចេញមកអរណាត់មុនខ្ញុំចាញ់គណៈបច្ចេកជន5រំលែងទេអាទី13អញ្ចឹងលើកនេះការផលផុសរបស់ជាតិរដ្ឋគឺគាត់ចង់ដូចហើយដូច្នេះខ្ញុំមានសង្ឃឹមថានឹងបានធ្វើមីខុំលោកថាប្រសិនបើគណៈបករបស់លោកជាប់ឆ្នោតបញ្ហាអតិភិបភ្លាមភ្លាមគឺការកសាងផ្លូវគមនាគមន៍សាលារៀនចាស់ចាស់បដូរថ្មីមន្ទីរពេទ្យនិងហេដ្ឋារចនាសម្ព័ន្ធដទៃទៀតដោយគ្មានការប្រព្រឹត្តអំពើពុករលួយនៅពេលទទួលបានថវិកាពីរដ្ឋនៅក្នុងចំណោមអាសនៈចំនួន11នៅក្នុងឃុំគណៈបកប្រជាជនកម្ពុជាបានទទួលអាសនៈចំនួន8រាប់ទាំងអាសនៈមេឃុំផងដែរហើយគណៈបកជំទាស់វិញបានឈ្នះតែ3អាសនៈតែប៉ុណ្ណោះគឺជាជំទប់ឃុំសង្កាត់តែប៉ុណ្ណោះកាលពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2012កន្លងទៅនៅក្នុងស្រុកសង្កែខេត្តបាត់ដំបងទាំងមូលមានចំនួន10ឃុំគឺគណៈបកប្រជាជនកម្ពុជាបានឈ្នះមេឃុំទាំងអស់នឹងកាត់បន្ថយនៅការរោគតុករបស់បងប្អូនតំណាងគណៈបកខ្មែររួបរមជាតិគឺលោកជុំចនបានឆ្លើយនឹងសំណួរឲ្យបកស្រាយពីគោលនយោបាយភូមិឃុំរបស់ខ្លួនប្រាប់ពលរដ្ឋជាច្រើនផងដែរនឹងការត្រៀមជួយពលរដ្ឋមូលដ្ឋានទៀតដែរ
អបអរណែហើយតំណាងគណៈបកហ៊ុនសែនពេជ្រវិញគឺលោកននឆៃបានអះអាងពីកិច្ចខិតខំប្រឹងប្រែងអភិវឌ្ឍមូលដ្ឋានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះមានគណៈបកនយោបាយចំនួន12ត្រូវចូលរួមប្រគួតប្រជែងនៅថ្ងៃទី4ខែមិថុនាលោកបានបញ្ជាក់ទៀតថាតាមគោលការណ៍ប្រជាធិបតេយ្យលោកសង្ឃឹមថាអ្នកបោះឆ្នោតត្រូវចូលរួមផ្តោតការយកចិត្តទុកដាក់ធ្វើការតាក់ទងនឹងបេក្ខជននយោបាយជាដើមគណៈបកនយោបាយនីមួយៗតាមច្បាប់កោជបបានអនុញ្ញាតឲ្យឃោសនាបានត្រឹមតែ14ថ្ងៃមុនការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខនេះរាយការណ៍ពីខេត្តបាត់ដំបងខ្ញុំសុកខេមរ៉ា VOA ជនពីការកម្ពុជាត្អូញត្អែថាពួកគេត្រូវបានអ្នកនយោបាយបំភ្លេចចោលហើយមិនមានគណៈបកនយោបាយណាមួយដាក់បញ្ហារបស់ពួកគេចូលក្នុងគោលនយោបាយរបស់បកនោះទេសម្រាប់ការបោះឆ្នោតឃុំសង្កាត់នេះក៏ប៉ុន្តែគណៈបកនយោបាយធំៗនៅកម្ពុជាអះអាងប្រាប់ VOA ថាពួកគេមិនបានបំភ្លេចជនពីការចោលនោះទេកញ្ញាហ៊ានសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅការដោះស្រាយបញ្ហារបស់ជនពិការនៅតែមិនមែនជាអាទិភាពនៅក្នុងការឃោសនានិងបោះឆ្នោតឃុំសង្កាត់នាអាណត្តិទី4នេះបើយោងតាមបទបង្ហាញនៅក្នុងសិក្ខាសាលាសាធារណៈមួយដែលធ្វើឡើងនាព្រឹកថ្ងៃច័ន្ទនេះថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងសិក្ខាសាលាស្ដីពីគោលការណ៍ណែនាំសម្រាប់ស្វែងរកមតិគាំទ្រដើម្បីសិទ្ធិជនពិការនៅកម្ពុជាលោកងិនសៅរតនាយកប្រតិបត្តិនៃអង្គការជនពិការកម្ពុជាបានលើកឡើងថាគោលនយោបាយសម្រាប់ជនពិការត្រូវបានគេបំភ្លេចចោលក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់នាអាណត្តិទី4នេះលោកបន្តថាមិនមានគណៈបកនយោបាយណាមួយដែលដាក់បញ្ចូលបញ្ហាជនពិការក្នុងគោលនយោបាយនិងរបៀបវិរៈរបស់គណៈបកខ្លួននោះទេគ្រប់គណៈបកនឹងអត់ទាន់បានដាក់របៀបវិរៈអំពីពិការភាពជួរនៅក្នុងការផ្សព្វផ្សាយឃោសនានៅឡើយដែលថាឃើញតិន័យតិចចឹងអ្នកនយោបាយឲ្យចម្លាយជនពិការទៀតមែនទេដោយជាសម្លេងរបស់ស្ត្រីឬសម្លេងរបស់យុវជនគេឃើញតិន័យវាច្រើនតាក់ទាញនៅអ្នកនយោបាយចង់បានការគ្រប់គ្រងពីពួកគាត់ច្រើនសិក្ខាសាលាស្ដីពីគោលការណ៍ណែនាំសម្រាប់ស្វែងរកមតិគ្រប់គ្រងដើម្បីសិទ្ធិជនពិការនៅកម្ពុជាដែលរៀបចំឡើងដោយអង្គការជនពិការកម្ពុជាត្រូវបានធ្វើឡើងរយៈពេលពេញមួយថ្ងៃកាលពីថ្ងៃច័ន្ទនេះដើម្បីលើកកម្ពស់សិទ្ធិជនពិការក្នុងការចូលរួមបោះឆ្នោតនិងជំរុញឲ្យមានការបង្កើតគោលនយោបាយនិងការអនុវត្តនានាសម្រាប់ជនពិការរបាយការណ៍មួយរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបង្ហាញថាមានជនពិការកម្ពុជាចំនួនជាង 8,500 នាក់ដែលបានចុះឈ្មោះបោះឆ្នោតចំនួននេះរាប់បញ្ចូលតែអ្នកដែលពិការដៃម្ខាងឬទាំងសងខាងប៉ុណ្ណោះរីឯអង្គការជនពិការកម្ពុជារកឃើញថាជនពិការដែលបានចុះឈ្មោះបោះឆ្នោតមានចំនួនជាង 10,000 នាក់ឯណោះលោកងិនសៅរ័ត្នបញ្ជាក់បន្ថែមថាគណៈបកនយោបាយកម្ពុជាគូឲ្យតម្លៃសញ្ញាឆ្នោតរបស់ជនពិការផងដែរព្រោះថាវាក៏មានតម្លៃស្មើនឹងប្រជាពលរដ្ឋទូទៅក្នុងការជ្រើសរើសអ្នកដឹកនាំថ្នាក់មូលដ្ឋានដែរយ៉ាងណាក៏ដោយលោកថាតម្រូវការរបស់ជនពិការហាក់ត្រូវបានគេមើលរំលងបើធៀបទៅនឹងក្រុមដទៃទៀតចឹងហើយមេឃុំដឹងខ្លួនឯងថាណែអញបានជាប់សម្លឹកឆ្នោតនៅសារជនពិការដែរចឹងនៅពេលដែលគាត់ខ្លាចជាមេឃុំចៅសង្កាត់គាត់ចាប់បានគិតគូរជនពិការទី1តើទៅនឹងសេវាកម្មទី2តើទៅជាមួយនឹងការចូលរួមរបស់គាត់ទី3តើទៅនឹងការគិតគូរអំពីហេដ្ឋារចនាសម្ព័ន្ធបង្គន់អនាម័យផ្លូវជាងជួនបើតាមលោកងិនសៅរ័ត្នទោះជាកន្លងមកក៏ចបបានជួយសម្រាប់សម្រួលដល់ជនពិការឲ្យមានភាពងាយស្រួលចូលរួមការបោះឆ្នោតក៏ដោយក៏ជនពិការនៅតែប្រឈមនឹងការលំបាកជាច្រើនទៀតជាអាចជម្រាលនៅតាមការិយាល័យបោះឆ្នោតមិនទាន់គ្រប់គ្រាន់ហັບឆ្នោតនៅការិយាល័យខ្លះខ្ពស់ពេកច្រកចូលបន្ទប់សម្ងាត់តូចចង្អៀតការផ្សព្វផ្សាយនិងអប់រំដល់មន្ត្រីបោះឆ្នោតអំពីពិការភាពនៅមានកម្រិតនិងជនពិការក៏ថ្លង់មិនទទួលបានព័ត៌មានទាក់ទងនឹងការបោះឆ្នោតជាដើមទោះជាយ៉ាងនេះក៏ដោយអ្នកស្រីតែម៉ានីរុងសមាជិកាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបលើកឡើងថាកោចបបានរៀបចំឲ្យមានការអន្តរាគមន៍និងជួយសម្រួលដល់ជនពិការនាថ្ងៃបោះឆ្នោតខ្លះដែរក៏ប៉ុន្តែការអនុវត្តការងាររបស់កោចបគឺត្រូវធ្វើតាមដែនកំណត់នៃច្បាប់និងលទ្ធភាពរបស់កោចបអ្នកស្រីតែម៉ានីរុងថ្លែងរៀបរាប់ប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងសិក្ខាសាលានាថ្ងៃច័ន្ទយ៉ាងដូចនេះនៅក្នុងការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះគឺកោចបបានរៀបចំនៅតាមការិយាល័យបោះឆ្នោតនៅជំរៀលមួយចំនួនដើម្បីជូនបងប្អូនពិការដែលគាត់រុញរទេះឡើងទី2គាត់អាចឲ្យអ្នកដែលជនពិការភាពគាត់អាចស្នើសុំជាអ្នកណាម្នាក់ដើម្បីជួយគាត់ក្នុងការ3ឬមួយក៏បន្ទាបហັບឆ្នោតជូនពួកគាត់កោចបចង់ឲ្យជនពិការចូលរួមក្នុងការបោះឆ្នោតបានពេញលេញសម្រាប់ឆ្នោតមួយសម្រាប់របស់អ្នកពិការគឺស្មើនឹងសម្រាប់ឆ្នោតមួយ
អ្នកស្រីតែម៉ានីរុងគាំទ្រឲ្យគណៈបកនយោបាយពិចារណាដាក់បេក្ខភាពជាជនពិការដែលមានសមត្ថភាពឲ្យចូលឈ្មោះបោះឆ្នោតដោយឡែកលោកយឿនសុធារាមន្ត្រីផ្នែកច្បាប់នៃអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលប្រាប់ VOA ថាការបង្កើតគោលនយោបាយឃុំសង្កាត់គឺមានដែនកំណត់តូចចង្អៀតដោយផ្អែកទៅតាមតម្រូវការជាក់ស្ដែងនៅតាមមូលដ្ឋាននីមួយៗហើយលោកថាការលើកកម្ពស់សិទ្ធិជនពិការគួរត្រូវបានដាក់បញ្ចូលក្នុងគោលនយោបាយថ្នាក់ជាតិសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រច្រើនជាងបើសិទ្ធិការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រវាគណៈបកនយោបាយនីមួយៗត្រូវតែគិតគូរហើយគណៈបកនយោបាយដែលបានគិតគូរដល់ជនពិការខ្ញុំគិតថាវាជាការធ្វើប្រហែសបោះគណៈបកនយោបាយដែលចូលរួមពិគ្រោះវិជាញហើយប៉ុន្តែគោលនយោបាយរបស់គុំសង្កាត់វាមានដែនកំណត់របស់វាអញ្ចឹងគោលនយោបាយនេះខ្ញុំគិតថាបោះឆ្នោតទូទាំងតំណាងរាស្ត្រវាស័ក្តិសមជាងបាទតំណែងរបស់ក្រសួងសង្គមការិច្ចឲ្យដឹងថាជនពិការនៅកម្ពុជាមានជាង500,000នាក់គិតត្រឹមចុងឆ្នាំ2015រីឯរបាយការណ៍របស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ជនពិការនៅកម្ពុជាទាំងជនពិការកាយសម្បទានិងពិការផ្នែកស្មារតីមានប្រមាណជា10ទៅ15%នៃចំនួនប្រជាជនសរុបលោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលើកឡើងថាគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំប្រទេសតែងតែយកចិត្តទុកដាក់ចំពោះជនពិការជនិតចន្ទិបានជាជនិតកាលសម្ដេចតាជូហ៊ុនសែនយុរ៉ាំត្រៃលោកតែងតែប្រាំផ្ញើនិងមានគោលការណ៍ឲ្យគ្រប់ក្រសួងស្ថាប័នក៏ដូចជាខេត្តក្រុងយកចិត្តទុកដាក់ជួយឲ្យបងប្អូនជនពិការនឹងមានការងារធ្វើសមរម្យទៅតាមលទ្ធភាពសមត្ថភាពនិងកាយសម្បទារបស់ខ្លួនស្រដៀងគ្នានេះដែរលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបញ្ជាក់ថាគណៈបកសង្គ្រោះជាតិបានដាក់ចេញនូវគោលនយោបាយលើកកម្ពស់សិទ្ធិជនពិការទាំងគោលនយោបាយបោះឆ្នោតឃុំសង្កាត់និងថ្នាក់ជាតិហើយលោកថាគណៈបកសង្គ្រោះជាតិក៏មានបេក្ខជនឈរឈ្មោះបោះឆ្នោតមួយចំនួនតូចដែលជាជនពិការផងដែរយើងមានគោលនយោបាយមួយគឺការបង្កើតមូលនិធិឃុំគឺសម្រាប់ជួយដល់ជនងាយរងគ្រោះរួមទាំងជនពិការជនឯដែលក្រីក្រណានេះជាគោលនយោបាយឃុំប៉ុន្តែឡែកគោលនយោបាយថ្នាក់ជាតិគឺយើងមានដែរនៅក្នុងសង្គមកិច្ចគណៈបកនយោបាយនៅកម្ពុជាបានចាប់ផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃសៅរ៍ការឃោសនាស្វែងរកសម្លេងឆ្នោតដែលមានរយៈពេល2សប្តាហ៍នេះនឹងបញ្ចប់ទៅនៅថ្ងៃទី2ខែមិថុនាហើយការបោះឆ្នោតឃុំសង្កាត់នឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាយ៉ាងណាក៏ដោយក្រុមជនពិការកម្ពុជារំពឹងថាគណៈបកនយោបាយនានាក្នុងប្រទេសកម្ពុជានឹងយកចិត្តទុកដាក់ដល់ពួកគេបន្ថែមទៀតនៅមុននឹងក្រោយការបោះឆ្នោតនាពេលខាងមុខនេះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសជាតា VOA ប្រិមត្តអ្នកស្ដាប់ជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ប្រចាំខែដែលមានវត្តមានរបស់លោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អជីវកម្មនៅរាត្រីនេះលោកនឹងពិភាក្សាអំពីប្រធានបទជំរឿសដ៏ច្បាស់លាស់នៅក្នុងការបោះឆ្នោតឃុំសង្កាត់ហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចា៎ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះចា៎លោកកឹមសេងសូមអញ្ជើញបាទសូមអរគុណនសីសុភិចិន្តាអរលោកអ្នកស្ដាប់នៅថ្ងៃច័ន្ទនេះយុទ្ធនាការនៃការឃោសនាសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងគឺមានរយៈពេល3ថ្ងៃហើយហើយក្នុងចំណោមគណៈបកនយោបាយចំនួន12ដែលចូលរួមប្រកួតប្រជែងគឺមានតែគណៈបក2ទេគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលបានដាក់បេក្ខជននៅក្រុមឃុំសង្កាត់ទាំង1646នៅទូទាំងប្រទេសនៅក្នុងការពិភាក្សា Hello VA នៅខែនេះជាមួយនឹងលោកអោកសៃសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អគឺដោយសារតែគៀកនឹងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ផងគឺយើងផ្ដោតទៅលើប្រធានបទជំរឿសដ៏ច្បាស់លាស់នៅក្នុងការបោះឆ្នោតឃុំសង្កាត់នេះដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខនេះបាទលោកអ្នកអាចចូលរួមសួរសំណួរតាម Facebook និងតាមទូរស័ព្ទបានបាទសូមជម្រាបសួរលោកសុភ័ក្របាទបាទជម្រាបសួរលោកកំសែងបាទបាទការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះគឺជាការបោះឆ្នោតលើកទី1ដែលរៀបចំដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីបាទតើមកដល់ថ្ងៃនេះលោកសង្កេតឃើញយ៉ាងម៉េចដែរតាំងពីយុទ្ធនាការចាប់ផ្ដើមកាលពីថ្ងៃសៅរ៍មកបាទនិយាយដោយត្រង់ទៅគឺថាខ្ញុំបានសង្កេតឃើញហើយខ្ញុំបានតាមដាននៅក្នុងបណ្ដាញសង្គមខ្ញុំបានជួបជាមួយនឹងគណៈបកដែលធ្វើការយុទ្ធនាការឃោសនានៅតាមផ្លូវនៅតាមឃុំនៅទីក្រុងភ្នំពេញជាទីក្រុងភ្នំពេញនេះបាទខ្ញុំមានសុទ្ធិនិយមមែនតើខ្ញុំចាប់អារម្មណ៍ថា
hạt đôi chia cái nắp nhiều bài tiếng ó chụp xe cái nắp thông thông tiếng pi nướng bàn chiên từ đó cầm rất phiệp chặt tum nhiều bài muối đài nuông ao yết nhà ca khô sna bay thay cái lòng mọc ní bàn bật bật tới giang ó hai miên rương ra tịnh tuổi na ba hai ca đành bắt tuốt nhiệt từ bên tàu máu đang còn tịnh tuổi đá ba đôi chân này copy cả bao nhiêu lượng một một tràn mà tuân năng thay thì bay ní chăm sáng kết khởi tha với đại điệp trăm lang đòi co chỗ bó đại miền ca châu rùm giang sắc cam bị cái nắp nhiều bài tờ ảnh ban pháp luật tự giang rồi luôn ní chi một nắp phiệp chết rồi bao nhiêu lục cầm sen ba sau mà con lúc đại thừa ca sáng khép năng bằng hai nơi từ thà ca bị đầm lay năng số tư thì nhiều một bàn lục chấm pu sắp phiệp ca nhiều bài vẫn chăm sáng kết khởi chết lục miền cái nắp căn nát cứ bờ bồ hà sa để ta cầm riem cầm hai pi pành hà sừng riem rồi có cá bớt mà nói to ba cái loại cá bỏ chân áo phần tách cái nắp bờ trang vẫn khơi đôi chi cá bờ bồ hà sa nắng đôi chi lẽ cái nắp tôn plon chieng bờ tiếp tiếp từ bên môn bỏ chân áo thành cá bỏ chân áo môn môn ta lúc khơi nhưng mà đây chấm bùa pành hà nắng mặn và bản thân chị dương với ông pi cái nắp chấm toa cái nắp sừng cua chiết vẫn cứ tha đòi xa chấp pi pi pon đập bay máu nâng cứ miên pành hà bắt to to kia pành hà thang tỏa cá phong khang chấp bắp phong pành hà chấm rong chấm rách rán á sang tập quạ nâng miên pe lưng từ thưa sắc cam phìp nhiều bay chiết cái nắp nâng chấm mũi nâng nẹt quan tro từ hai hai cá đại bất kiếp sẵn cót bằng tăng ông bì rọt mà nái rưu môi cái nạp bạc cao nái nâng cứ có thơ mà chờ hô hái sân tại bộ quạt nâng cứ tha bạn đăng luôn hai thả vây đài ai thơ bán nơi cầm rất prom đài na đài mình cua chlóng đài mình cua thơ ai lưu bình nâng tất cả nà thơ lưu bình nâng trâu bình nông tiết hái đồ chân hái cứ tha quạt ai ạc tiếp cấp bố từ lưu thơ mách ai ca bạc nào nị bàn bạc phật tờ rồi luôn nằm bây vua cầm lăng nè dô bài kia chi chiêng ca để tập ra bịa xâm đây đưa cho đưa lãng pha cho pha lãng đôi để quạt thuộc thơ bì môn máu hai đài ọt miền phải giói hay rất là khát quạt tờ tiết đồ chân hái chăm thà quạt bàn riêng sốt đọ sòng bật bị sọt bị đất cà máu khơi thà chìa cà mũi đài lõ tam đài trong mưa tới cứ lõ này chấm nay cà sầm lót cầm riêng cầm hai pi cái nắp căn nằm nát trong kết thà và trong thời chơi chấm mũi nâng khang dụ chôn khang chi về co rô xí khang nẹt để chiêu bờ rót nâng tam pleasure rồi mũi tam sả la nị sắt dụ chôn ấy chị đám trong kết thà bộ quát bản thân chỉ dùng mưa nâng khang bản đan Facebook ấy chị đám tiết trong kết thà đôi chiêm mình thưa ở bộ quát rồi a rồi mũi khai cái như thế hay miên tại bộ quát đưa ở time thời tiết trong kết thà ca thể nít thưa chia là biếp chia tùm lóp chia chieng miền tổng ngôn đại miền tổng ngôn nội bài không cao bao nhiêu bật bật tay lục cầm sen vừa phải chia bớt mình ao tầm lại thế được không được năng bạn bát sôm ao côn lục sốp hết alo nhà sáp dương cầm bông tai bị phía xa khné chỉ mùi nồng lục ao sấy sốp hết đại chiên này anh tết khang phai áp bị bàn cây ló riêng bên thiên là bao đại dương đào cứ chấm rước đò chấm bao lo được không cao bao nhiêu cầm bực xa không sáng cả bạn bạn present bar alo nè trong chỗ room suy chia sầm nua được gặp tranh chơi dụng ball xôm clay clay cứ tụt sắp một lấy số là pi ha sầm mũi hay nâng Facebook là bảo VOA cả bạn đấy cứ khi nhom trong ao bóng ôn bật tranh dụng ball khá bàn tay xôm clay và alo nít số màn nhát pi lục sập hết tụt lục sóc mến anh chơi một pi khang đi thì phồng pin lục sóc mến lục cùng phong chơi con ông cam bị thi hello VOA bạn alo bạn bà chim biết số bạn số lục sóc mến mà ba tuần miền xuôi lộ sập bẹp bóng chủ này tiệt đấy ba cặp vật tư nhưng mà đang làm việc bo rồi co thấy một lực chăm xuôi bay lực mấy nhà lực sập bẹp ban lực làng mấy những ta bay thứ hai cái lò máu lực pin chết rồi co mình pin chết chìm pua dưới tay cá khô sơn nào bạn clay bên mở bạn ba pin chết pin chân ba ok chăng xong chơi nhiều bo bạn lục bạn nhóm đi mình miền này cái là ai đấy nhóm cùng mà ai đã ở biển đây cầm liên cầm hai bao nhiêu làm đây cụt chụp bao nhiêu nữa bao sao mà chưa sai cũng làm gì đấy chẳng hạn đấy và lại quạt co xoay nhưng ăn vô là quay lại còn như là sừng kín mà anh em trong là lúc thực hiện thì gì pin sức chịu sinh nhà một phẩy bảy đô la công ta đi tìm nước tại đây xa mình là sức chịu sinh nhà công ta đi một phẩy bảy đô la đây vừa mình cả bao nhiêu thì cho mang đời
ចាំសូមអរគុណលោកសុកមេងច្រើនបាទលោកសុកមេងច្រើនបាទខ្ញុំបងប្អូនលោកអ្នកស្ដាប់ទាំងអស់គ្នាខ្ញុំយល់ពីអារម្មណ៍និងទឹកចិត្តរបស់បងប្អូនជាពិសេសនៅពេលលោកគិតនឹងការបោះឆ្នោតកម្ពុជាសម័យជាតិស្ដីបងប្អូននៅទុកអ្វីដែលជាអារម្មណ៍នឹងនិយាយជាមួយមិត្តភ័ក្ដិចិត្តស្ដាប់របស់យើងឬក៏នៅក្នុងក្រុមគ្រួសាររបស់យើងខ្ញុំបើបញ្ចេញតាមទូរស័ព្ទអីណាបាទឥឡូវដោយសារលោកសុកមេងគាត់ឲ្យសួរពីរឿងកិច្ចព
ចផ្ដោតទៅលើចំណុចនេះបន្តិចគឺនៅក្នុងពេលដែលលោកកឹមសុខាលោកអញ្ជើញមកពីមកសហរដ្ឋអាមេរិកហ្នឹងគឺលោកបាននិយាយពីបញ្ហាច្រើនតែមានបញ្ហាមួយដែលខ្ញុំសម្ភាសលោកឲ្យលោកបានលើកឡើងនោះគឺបញ្ហាអយុត្តិធម៌សង្គមហើយយើងមើលការឃោសនានេះឃើញមានការលើកឡើងពីខាងថាមួយនិយាយអំពីអយុត្តិធម៌សង្គមហើយមួយទៀតនិយាយអំពីសមិទ្ធផលបាទគណៈបកធំធំទាំងពីរហ្នឹងបាទតើការដែលឃោសនាទាំងអស់នេះនៅក្នុងរយៈពេលនេះតើវាអាចនឹងជួយចំណេញយ៉ាងណាខ្លះចំពោះអ្នកបោះឆ្នោតនោះបាទអរគុណលោកកំសែងខ្ញុំជួយសំណួរនេះខ្ញុំគិតថាគណៈបកទាំងពីរបានជ្រើសរើសនៅអ្វីដែលគួរតែជ្រើសរើសខ្ញុំគិតថាជាការជ្រើសរើសមួយសមស្របសម្រាប់គណៈបកធំធំទាំងពីរគណៈបកប្រឆាំងបានជ្រើសរើសប្រធានបទនេះបាទអយុត្តិធម៌សង្គមព្រោះជាគណៈបកដែលមិនមែនកាន់អំណាចជាគណៈបកដែលមិនមែនមានតួនាទីដឹកនាំរាជរដ្ឋាភិបាលដើម្បីដឹកនាំកម្មវិធីអភិវឌ្ឍសង្គមបែបណាមួយនោះទេគឺជាគណៈបកដែលធ្វើការតិទៀនជាគណៈបកដែលធ្វើការសន្យាជាគណៈបកដែលបង្ហាញពីអ្វីដែលគាត់បានឃើញនិងកង្វល់របស់ប្រជាពលរដ្ឋប្រចាំថ្ងៃដូច្នេះហើយការដែលគាត់លើកយកអយុត្តិធម៌សង្គមនេះជាការត្រឹមត្រូវណាស់សម្រាប់តួនាទីរបស់គណៈបកប្រឆាំងព្រោះប្រជាពលរដ្ឋបើកភ្នែកឡើងពីថ្ងៃទល់នឹងល្ងាចហ្នឹងគឺថានៅក្នុងជីវិតប្រចាំថ្ងៃរបស់គាត់ទាំងជីវិតរបស់គាត់ផ្ទាល់ទាំងជីវិតការងារទាំងជីវិតគ្រួសារឬមួយក៏សាលារៀនមន្ទីរពេទ្យអីជាដើមតាមរយៈសេវាអីជាដើមគឺការគាត់ឃើញជាពិសេសវិស័យតុលាការហ្នឹងគាត់ឃើញថាអយុត្តិធម៌សង្គមនៅគ្រប់ទិសទីពីកន្លែងទាំងអស់ដូច្នេះការដែលគណៈបកជំទាស់និយាយអំពីប្រធានបទហ្នឹងគឺទោះយ៉ាងណាក៏ត្រូវចិត្តរបស់អ្នកគ្រប់គ្រងក៏ត្រូវចិត្តរបស់ប្រជាពលរដ្ឋទោះបីជាមិនមែនអ្នកគ្រប់គ្រងក៏ដោយអានេះដូច្នេះខ្ញុំយល់ថាជាការសំហេតុសំផលសម្រាប់គណៈបកប្រចាំចំណែកគណៈបកកម្មអំណាចដែលមានតួនាទីដឹកនាំរាជរដ្ឋាភិបាលគឺថាគាត់ដោយសារគាត់ទទួលខុសត្រូវនៅក្នុងការអភិវឌ្ឍរបស់ប្រទេសជាតិក្នុងរយៈពេលកន្លងមកដូច្នេះគាត់បានធ្វើនៅរឿងជាច្រើនជាពិសេសហេដ្ឋារចនាសម្ព័ន្ធដែលយើងនិយាយពីដំបូងទីមកហ្នឹងគឺថាស្ពានផ្លូវទឹកភ្លើងផ្លូវឥតដើមនេះដែលប្រទេសកម្ពុជាអត់ធ្លាប់ជួបមានពីមុនបាទឥឡូវគឺថាមានជ្រច្រងជ្រច្រាំងទោះបីជាយ៉ាងណាក៏ដោយគឺថាក្រោយពេលសង្គ្រាមនេះជីវភាពប្រជាពលរដ្ឋបានកើនឡើងណាម៉ូតូកាន់តែច្រើនឡើងឡានកាន់តែច្រើនឡើងហើយប្រជាពលរដ្ឋបានធ្វើការងារបានរកប្រាក់កម្រៃទោះបីថាខ្ចីមីក្រូហិរញ្ញវត្ថុនឹងវាន់កក៏ដោយក៏ការអភិវឌ្ឍនឹងវាឃើញច្បាស់អញ្ចឹងមែនដូច្នេះខ្ញុំគិតថាគណៈបកទាំងពីរនេះបានជ្រើសរើសអ្វីដែលខ្លួនឯងគួរតែជ្រើសរើសបាទហើយប្រជាពលរដ្ឋអ្នកបោះឆ្នោតនឹងលោកនឹងឃើញលោកនឹងឆ្លងឆ្លៃថារវាងពីរនេះលោកចង់បានអីបន្ថែមទៀតហើយនឹងសម្រេចនៅលើក្នុងហឹបឆ្នោតហើយលោកកំសែងបាទបាទលោកសុភ័ក្រច្បាស់ពីចំណុចពីសមិទ្ធផលនឹងជាការពិតការដែលយើងមើលឃើញផ្នែកថាផ្នែកទូទៅគឺយើងឃើញអញ្ចឹងមែនក៏ប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺប្រជាពលរដ្ឋគាត់មើលធ្លុះពីអាការផ្នែកទូទៅគឺរហូតរបៀបដូចថាការមើលស៊ីជម្រៅទៀតហ្នឹងគឺគាត់ឃើញថ្នល់ឃើញផ្ទះធំប៉ុន្តែផ្ទះហ្នឹងគឺអត់មានអ្នកនៅគេអ្នកនៅហ្នឹងគឺទៅធ្វើការក្រៅប្រទេសអស់លីងទៅហើយថ្នល់ស្ពានហ្នឹងគឺបានមកពីការខ្ចីលុយខ្ចីអីបរទេសមកទៀតតើចំណុចអស់ហ្នឹងតើគាត់យកថាជាចម្បងទេដែលឃើញនឹងផ្ទាល់ភ្នែកតែប៉ុណ្្នឹងបាទខ្ញុំគិតថាខ្ញុំបានទៅជើចជាមួយនឹងដេញសមាជិកឋានអ្នកបោះឆ្នោតជាច្រើនទោះបីជាក្មេងចាស់យុវជននិស្សិតឬមួយម៉ូតូឌុបឬមួយក៏អ្នករត់តុកតុកឬមួយអ្នករកស៊ីអាជីវករជាដើមពួកគាត់ទទួលស្គាល់លោកកំសែងគាត់ទទួលស្គាល់ដោយអត់ប្រកែកបានទេថាសមិទ្ធផលដែលបានធ្វើមកកន្លងមកបានធ្វើឲ្យជីវភាពរបស់គាត់នឹងបានធូរស្រាលមែនក៏ប៉ុន្តែនេះជាការប្រៀបធៀបទៅអ្វីដែលយើងអត់មានហើយមកអ្វីដែលយើងមានមកបានប៉ុណ្្នឹងពួកគាត់ពេញចិត្តហើយក៏ប៉ុន្តែ
tận tâm năng kia năng đái cứ tha quạt sáng kết khơi tha bốc lưới cướp tì cẩn lái quạt sáng kết khơi tha đành seva để tha ăn vô lưới nơi tại vô lưới quạt sáng kết khơi tha tổ lá cá cứ tha cầm oai lao người sót tà lao người tới đó nẹt miền nam nái kỳ tài từ chén nẹt miền lưới kỳ tài từ chén play thao miền mến có bàn tay tập liêng mà đón không ở hới đời sái với ăn miền sạch rệt phía ăn miền nam lá phía bia bốc lưới nè spin thao cứ tha chỉ riêng từ chơi lưới kia quạt mà đang thắt tay quạt ngày cào tới quạt song yang mà chơi yang mấy đôi chân này từng tấm nâng ở vậy để quạt pin chất nâng có quạt bà rắm đây cả kết bị chà ná nâng hơi đời sau dương miên bản đai sang cung Facebook hơi bộ quạt có từ chơi kia tam giờ smartphone để căn thao tư xong bây từ pull co có ai quạt tẹt tuông chấm môi nâng và bụng bản đai quạt để nơi tam thị trường bọt để chơi đám đôi chân này ở vậy để luôn cầm xe prau biệt thay quạt mưa thu nâng chấm ai cái việc mình trên quạt mưa ngay anh ấy quạt mình quạt sập bãi trăm tầm miên bản ấy quạt thay chốt sài khăn sài ngay cái nào xem gặp côn quạt thông lang anh ấy bị giang mạch tiết quạt trâu chia sầm nuôi tràn hay chăm tha sầm nuôi ở trên đi hay đại lượng thuê ở quạt miền ca sầm ra chất nơi phía để quạt châu từ khnông mình túc tầm bay tầm lẽ sập lạc chao từ khnông vào ở nơi bà ở nơi sắp việc mình là bao nhiêu cứ lục áo sợi giúp phép đại chính ai cái tết khắc này áp ban cây lò bạn hay sầm rạp nè đã tập tại bang châu Cambodia cứ bật thiên là bọn đại dương bị phía xa kia cứ chấm rứ đòi cho ban lo nó không nong cá bao cho nó cầm bực xa không sẵn cát nơi ngày khang muộn hay bạn anh lên đi sống anh nhát bị lục sập hết tụt tuột nè đáp mà nè tiết cứ lục bà lục sờ lớn anh chơi một pì khang ở đòn miền trì bà lục sờ lớn lục cầm bông châu không nong Cambodia hello vị ấy bạn chấm riệp số lục sờ lớn bà nhâm bình sờ lớn xong chấm riệp số hàng này VOA hay là cầm vật số thì ở đó mình chơi tàu. Khi ban tàu rung động cả khâu nào thì ngày đi khơi thả phải cầm tiếp ai cái tàu địa bàn từ mồi từ tiếp nhóm ở trong khâu xuống hàng áp đi bao cây rọ trong cái mệt mối là chân từ cá nâu hai ở đó mình chơi thì mình những ở học phải kinh ngay trong thang mẹ bị ca nó khai xin rồi mà nó mông cả lên trạng khai có được chuyên bồi liền hay đó là trạng khai mẹ để cho bà ra nó cầm nó khai để bao miền chế kia cháu đọc quần đấy trạng khai mà khai ban tại sáng cho trăm mơn về ấy ca khô xa rồi bọc cả nạp bạc kia chết luôn kia cả tha trạng khai lang ไอ้พวกนั้นมีลางกับนโมสมาธิตามการเปิดออนไลน์ตะไคร่เองเห็นจังจังเอาอาภิบาลไปล้อแบบสมทีต่อไปมุกจังในเอาการสำลีในตะไคร่นั่งอยู่คือที่ไงอีจังต่อไปเพื่อเพื่ออย่างเดียวว่าเนี่ยต่อซีว่าต่อตะไคร่เนี่ยคือแต่ยิ่งต่างออกตะเคียนไอ้ตอนตะไคร่มาไคร่เชียงมวยเลี้ยงในน้องตามประจำเหมือนคือไงเนาะบ้านบาสมอคุณลูกสะเลือนบาอะไรนี่โดยทางมันจองจดจอมปัญหามวยจังยังมาสู่ประเทศเชฟวิ่งไอ้ลูกสเปะเบาใส่ระเบียบเชฟวิ่งระเบียบทากาสัญญาเราขนมเปรคูสนาระเบียงปะในมวยในมวยตาไอ้หนังทุกบานกำรัตนะให้ลูกมือคืนโกลกาโดยกาสัญญาตาเมื่อตึกขณะปะนะไอ้หนังมีละตะเพียบทุกบานชราจีกอะไรนั่นได้ซาขณะปะวิจัยชุบ้าให้คือมีตะปีขณะปะสังครูจีดให้หนังขณะปะปิจิจุนการปิจิลูกไอ้จะประเทศจนนั้นหนังติบานได้บ้างบ่าจำนวนนั้นคือถ้าจำยังบานมือเคยหนึ่งพนักสับหายมันปิดบ่าที่เมนเทนเตอร์บ่าไว้ได้ขณะปัจจุบันลูกบ้านดั่งในขนมกรรมที่นโยบายดับใบจำนวนนั้นคือถ้าสติอาทั่วบ้านต่อให้บ้านทั่วมาหายตรองถาทั่วปงรึงวิซาลเพียบปนาต่อตัวเทียดให้เป็นจัดไปเชียร์ปรอดให้ประกอบด้วยดัมลาเพียบให้สัจจะเพียบอย่างนาเทียดอันนั้นเชื่อเรื่องมวยเซิงเทียดนะบ่ากำปั้นแต่ไตรแต่ทั่วตัวเฮาให้โดยจะไว้ได้ลูกสืบเลื่อนบ้านเลือกแล้วอันปีกุมเลียดระเวียงชนปิกาในคางพนมเปลนให้ชนปิกาในคางดอมินเจไปขอกนิดใช้อันนั้นอันมีอะไรได้คราวแต่ปีกาเนี่ยในการเรื่องนั้นกับเกณฑ์ยอแต่ปนังไอ้ปรุริธาธาบาลชมบานสู่เตยคางอันเดือดชนปิกานั้นคือท่าดักใจมาสมาสมาขี้ต่อมีนประมันนัดมีนใส่ใส่ปันใต้ให้ได้บานน้ำบอลมวยมีนน้ำบอลมวยอัดเทียดอัดคือโดยซาไตอำเภอปุกลุยนั่งไอ้โดยชนะไตเอาไว้ได้ลูกเสือเลือกมีนสำคัญนะไฮวีโอเอกับบ้านมุนนัง
មុននឹងយើងធ្វើ Hello VOA នេះ VOA ក៏បានផ្សាយដែរសម្ភាសជាមួយនឹងអ្នកតំណាងជនពិការដែលបានធ្វើសិក្ខាសាលានឹងគឺថាចាប់ពីថ្ងៃនេះតទៅមិនអាចទុកជនពិការនឹងឲ្យនៅមើលស្រាលដោយសង្គមដូចមុនទៀតទេដោយគណៈបកនយោបាយទៀតទេចំនួនជនពិការក៏កាន់តែច្រើនឡើងដែរអាចទៅជាកម្លាំងនៅក្នុងការបោះឆ្នោតនៅក្នុងសិលឹកឆ្នោតនោះដូច្នេះខ្ញុំយល់ថាការសន្យារបស់គណៈបកបើសិនជាមិនធ្វើទេនឹងគឺថានឹងមានការពិន័យនៅក្នុងការបោះឆ្នោតលើកក្រោយចំណែកចំណុចទាំង5ចំណុចរបស់គណៈបកប្រឆាំងវិញខ្ញុំគិតថាសុទ្ធតែអាចធ្វើបានទាំងអស់លើកលែងតែចំណុចមួយដែលខ្ញុំអត់យល់ក្រែងលោកគាត់ចេះទៅរលួយបានមកពីណាមិនគ្រាន់តែ50ម៉ឺនឃុំសង្កាត់មួយទេគឺថាអៃដាមឃុំសខានោះលោកថែមទាំងនិយាយទៀតនៅក្នុងការឃោសនានោះគឺថាឲ្យដល់1លានទៀតបាទនៅក្នុងមួយឆ្នាំបើសិនជា1លានវាមកកោត600លានដុល្លារក្នុងមួយឆ្នាំវាប្រហែលជាជាង 35% នៃថវិកាជាតិខ្ញុំថាទៅមិនរួចទេកន្លែងនេះខ្ញុំគិតថាជាការសន្យាមួយដែលក្នុងឋានៈជាអ្នកឯកទេសខ្ញុំមិនយល់ទាល់តែសោះថាអាចនឹងធ្វើបានលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្រសូមអនុញ្ញាតពីលោកសុភ័ក្រទទួលអ្នកស្ដាប់ម្នាក់ទៀតគឺលោកវីរៈអញ្ជើញមកពីខាងខេត្តពោធិ៍សាត់បាទលោកវីរៈលោកកំពុងចូលក្នុងកម្មវិធី Hello VOA បាទបាទជំរាបសួរបងកំសែងនិងជំរាបសួរលោកហៅសេរីទៀតផងដែរបាទជំរាបសួរលោកវីរៈបាទបាទខ្ញុំមាន21ថាបាទសូមខ្លីលោកណាស់បាទបាទខ្ញុំតែនិយាយច្រើនថាចាំមើលតលទ្ធផលរបស់ឆ្នោតគុំនេះថាតែយ៉ាងណាយ៉ាងណាលទ្ធផលនៃការបោះឆ្នោតសកល2018ក៏ដូចគ្នាដែរព្រោះអីវាគឺជំរឿនដែលច្បាស់លាស់មួយសម្រាប់ប្រជាមតិតែការខ្ញុំផ្ទាល់ហ្នឹងគិតថាអញ្ចឹងហើយការបោះឆ្នោតគុំនេះហ្នឹងអាចមានជំរឿនទី1គឺអ្នកបោះឆ្នោតអាចមានចំនួនតិចជាងការបោះឆ្នោតសកលហើយលទ្ធផលមានប្រហែលជាខុសគ្នាដល់ទៅ3ដងទៅ8ដងអត់នោះហើយចុងក្រោយនេះខ្ញុំសូមប្រាំទៅប្រជាពលរដ្ឋទូទាំងប្រទេសថាកុំខ្លាចជាក្រៀមហើយបោះឆ្នោតគុំកម្មសិនទៅហើយបើសិនគណៈបកគ្រូជាតិឈ្នះគណៈបកប្រជាជនអាហ្នឹងតាម2010កម្មសិនក្រៀមតាម2013យើងគិតទៀតទៅតែម្យ៉ាងវិញទៀតអាលីទៀតថាអតរិខាបានថាអត់ធ្វើហើយឥឡូវយើងបោះឆ្នោតគុំកម្ម2017ហ្នឹងយើងសាកឲ្យប្រខាំងសិនទៅតែថាមិនធ្វើទេអាហ្នឹង2018យើងចាំគិតទៀតអញ្ចឹងមតិយោបល់ខ្ញុំមានតែប៉ុណ្ណឹងទេបាទសូមអរគុណបាទលោកលោកវរៈលោកវរៈសុំសួរបន្តិចឲ្យមិនទៅនៅខាងខាងពោធិ៍សាត់ហ្នឹងការឃោសនារយៈពេល3ថ្ងៃកន្លងមកលោកសង្កេតឃើញមិនដែរបាទបាទការឃោសនារយៈពេល3ថ្ងៃនេះឃើញថាអត់មានបញ្ហាអីទាំងប្រទេសទៀតណាបញ្ហាអីទេគឺថារលូនល្អណាស់បាទហើយបាទសូមហើយមានទឹកដីសង្គមជោគជ័យខ្ញុំគិតថាសង្គមជោគជ័យ 100% បាទបាទសូមអរគុណមកលោកវរៈបាទបាទលោកសុភ័ក្រមានអ្វីបន្ថែមទៅលើមតិរបស់លោកវរៈនៅខាងពូសាត់នេះបាទខ្ញុំគមត្រអ្វីដែលលោកវរៈលោកមានប្រសាសន៍មិញណាព្រោះលោកកំសែងអង្កលពី2012ណាបាទគណៈបកប្រឆាំងបានចូលរួមការបោះឆ្នោតក្នុងឋានៈជា2គណៈបកមិនមែនតែ1គណៈបកទេគឺគណៈបកសមរង្ស៊ីហើយនិងគណៈបកសិទ្ធិមនុស្សណាបាទដូច្នេះនេះជាលើកទី1ហើយ2017នេះជាលើកទី1ហើយដែលគណៈបកប្រឆាំងបង្ហាញខ្លួនចូលរួមនៅក្នុងការបោះឆ្នោតជាគណៈបកតែ1ណាបាទដូច្នេះបើសិនជាយើងគិតមើលទៅក្នុងចំណោមក្រុមប្រឹក្សាឃុំសង្កាត់ទាំង1646ហ្នឹងគណៈបកប្រឆាំងអត់មានកលាណាដែលថាចាញ់កើតទេគណៈបកប្រឆាំងមានតែបានត្រង់ថាបានប្រមាណនឹងជារឿងមួយផ្សេងទៀតចំណែកគណៈបកប្រជាជនដែលគ្រប់គ្រងពេញទំហឹងទូទាំងប្រទេសហ្នឹងទាំង1646ឃុំហ្នឹងគឺថាទោះយ៉ាងណាក៏ដោយក៏ត្រូវតែថយដែរនេះហើយជាការមួយដែលគណៈបកប្រឆាំងមានឱកាសយ៉ាងថ្លៃថ្លាជាទីបំផុតដោយដែលលោករៈលោកលើកឡើងហ្នឹងគឺថាគណៈបកប្រឆាំងនឹងចូលទៅកាន់កាប់នៅក្នុងដឹកនាំនៃការអភិវឌ្ឍមូលដ្ឋានផ្ទាល់តាមរយៈក្រមរក្សាឃុំសង្កាត់ដែលខ្លួនបានឈ្នះហ្នឹងដូច្នេះមួយឆ្នាំកន្លងមកនឹងមានឥទ្ធិពលថាតើអ្វីដែលពួកគាត់ចូលទៅក្នុងរយៈមួយឆ្នាំហ្នឹងគាត់ធ្វើបានប៉ុណ្ណានៅពេលដែលគាត់ឈ្នះឆ្នោតដឹកនាំក្រមរក្សាឃុំសង្កាត់ហ្នឹងពេលនោះហើយដែលប្រជាពលរដ្ឋលោកអាចបោះទៅក្នុងការជ្រើសរើសធ្វើការជ្រើសរើសនៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018អញ្ចឹងហើយបានជាការបោះឆ្នោតក្រមរក្សាឃុំសង្កាត់ឆ្នាំ2017មានសារៈសំខាន់ខ្លាំងជាទីបំផុតលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្រតកតងជាមួយនឹងចំណុចមួយដែលលោកវរៈបានលើកឡើងពីចំនួនអ្នកមកបោះឆ្នោតការបោះឆ្នោតជាតិនិងការបោះឆ្នោតឃុំមានចំណុចខុសគ្នានឹងមានសំណួរមួយតាម Facebook គឺលោកលីវដាញ់មនីលោកបានសួរមានលក្ខណៈបច្ចេកទេសតិចបើនឹងជាលោកអាចបកស្រាយជូនគាត់បានប៉ុណ្ណា
ខ្ញុំសូមអានសំណួរគាត់ថាតើនិយាយបានថាជាការបង្កការលំបាកដល់អ្នកបោះឆ្នោតដែរឬទេចំពោះពលរដ្ឋខ្លះដែលមានឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការឲ្យការចុះឈ្មោះបោះឆ្នោតរួចហើយត្រូវទៅបំពេញឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតជាថ្មីទៀតនោះបាទខ្ញុំឆ្លើយខ្លីកន្លែងហ្នឹងដូចជាអត់មានទេការចុះឈ្មោះការយន្តការនៃការចុះឈ្មោះបោះឆ្នោតថ្មីហ្នឹងគឺបានធ្វើទៅហើយទាំងគណៈបកប្រឆាំងទាំងអង្គការសង្គមស៊ីវិលដែលមានអង្គការតម្លាភាពដែលខ្ញុំជាប្រធានក្រុមប្រឹក្សាភិបាលហ្នឹងយើងបានធ្វើការសង្កេតម៉ត់ចត់តាមដានម៉ត់ចត់នៅក្នុងរឿងហ្នឹងខ្ញុំយល់ថាអ្វីដែលលោកមូនីលោកបារម្ភហ្នឹងជាការត្រឹមត្រូវណាក៏ប៉ុន្តែជាក់ស្ដែងបើសិនយើងមើលជាលក្ខណៈបច្ចេកទេសគឺថាមិនមានឥទ្ធិពលចាស់ទៅលើលទ្ធផលនៃការបោះឆ្នោតទេនេះគឺថាខ្ញុំសូមនិយាយដោយចំហអញ្ចឹងបាទបាទសូមអរគុណលោកសុភ័ក្រសូមទទួលលោកសុនធុនម្នាក់ទៀតដែលជាអ្នកតែទៅចូលរួមជាប្រចាំរបស់យើងពីខាងខេត្តកំពង់ធំបាទលោកសុនធុនសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បាទដោយលេខព្រៀងទៅខ្ញុំស្ដាប់ប្រធានបទរបស់ច្បាស់មិញខ្ញុំបញ្ជាក់បាទប្រធានបទហ្នឹងគឺតាក់ទងជាមួយនឹងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងឯងបាទលោកអាចលើកសំណួរយ៉ាងម៉េចក៏បានដែរគ្រាន់តែថាយើងដាក់ប្រធានបទថាជំរឿនដល់ច្បាស់លាស់នៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បាទសូមអញ្ជើញបាទសូមលើកទួលលោកអរិយ៍ពាក់ថាមកជួយសួរលោកសុនទុនបាទគោលផ្លាបោះឆ្នោតគឺដូចជារដ្ឋប្រកាន់ការសុខស្ថានអរិយ៍បាទក្រៃរដ្ឋាភិបាលជាសេចក្តីបាទគោលជាតិដែរដូចថាត្រូវការគោលផ្លានឹងទីនេះថាឆ្លងពីឃុំមួយទៅឃុំមួយទៅគឺឲ្យបិទមីក្រូស្រីទាំងឲ្យជាបរិបទលោកឆ្ងល់ថាហេតុអីបានណែបាទបោះឆ្នោតទៅនិយាយកាន់យ៉ាងវិញគឺបិទព័ត៌មានមិនចាំងឲ្យលោកទទួលបានណាគួរតែគោជោបហ្នឹងមិនដឹងជាយ៉ាងម៉េចបានទៅជាលឹកឃើញរដ្ឋបន្ទាំងក្នុងប្រសិទ្ធភាពនៃការឃោសនារបស់គណៈបកនយោបាយជាតើលោកគួរតែណាដែលគេធ្វើការឃោសនារដ្ឋបន្ទាំងមានលក្ខខណ្ឌមិនឲ្យឆ្លងឃុំមួយទៅឃុំមួយបានមកឆ្លងក៏បិទមីក្រូទៅនឹងដូចនេះគណៈបកសង្គមជាតិមានកម្មវិធី14ថ្ងៃហ្នឹងវាខ្លីសម្រាប់បងប្អូនអញ្ចឹងគួរកែច្បាប់នៅចំណោទអត់ទេលោកអរគុណចាស់ខ្ញុំនិយាយបាទបាទសូមអរគុណលោកសុនធុនបាទលោកសុភ័ក្រសូមចេញបាទបាទអរគុណលោកសុនធុនណាសំណួរនេះជាសំណួរល្អមែនទែនអឺក៏ប៉ុន្តែខ្ញុំយល់ជ្រិះបន្តិចចេញពីនឹងខ្ញុំយល់ថាការដែលរៀបចំឡើងនេះអ្វីបាត់តែមានការអនុវត្តច្បាប់នៅមានកន្លែងខ្លះតឹងរឹងកន្លែងខ្លះក៏ធូររលុងអនុញ្ញាតទៅបានស៊ីសងមន្ត្រីក៏ចោបងនៅថ្នាក់ក្រោមហ្នឹងគឺថាលោកអនុវត្តហ្នឹងតាមលក្ខណៈតឹងរឹងឬលក្ខណៈអនុលោមទៅតាមស្ថានភាពជាក់ស្ដែងបាទក៏ប៉ុន្តែដោយសារការបោះឆ្នោតនេះជាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដូច្នេះយុទ្ធនាការដែលធ្វើឡើងត្រូវធ្វើនៅក្នុងក្របខ័ណ្ឌដែនសីមារបស់ឃុំសង្កាត់ដូច្នេះខ្ញុំយល់ថាមិនមានការអីដែលខុសឆ្គងទេនៅក្នុងរឿងអស់នេះត្រង់ថាធ្វើជ្រុលធ្វើបន្តឹងខ្លាំងពេកប្រជាពលរដ្ឋលោកចេះហើយហើយតើកាលណាធ្វើបន្តឹងខ្លាំងពេកទៅនាំឲ្យប្រជាពលរដ្ឋហ្នឹងក៏ថាលោកតិទៀនរងអ្នកដែលថ្មបាក់ហ្នឹងគឺថាគណៈបកកណ្ដាលអំណាចវិញទេដូច្នេះកន្លែងចំណុចហ្នឹងគឺថាកបឆកន្លែងណាដែលលោកសុនធុនលោកមានប្រសាសន៍ហ្នឹងគួរតែសាររើមើលថាទោះបីថាលិខិតបទដ្ឋានចេញមកវាតឹងរឹងចឹងក៏ដោយប៉ុន្តែការអនុវត្តនឹងយើងអនុវត្តឲ្យមានការអនុលោមខ្លះខ្លះទៅនៅក្នុងរឿងទាំងអស់ហ្នឹងដូច្នេះបានជាខ្ញុំយល់ថាមិនជាអីទេនៅក្នុងរឿងអស់ហ្នឹងបាទលោកសុនធុនបាទអាចធ្វើទៅបានបាទលោកសុភ័ក្របានលើកពីខាងដើមពីដូចថាលោកប្រាពៀថាភាពចាស់ទុំនយោបាយឃើញអ្នកឃោសនាគឺមិនសូវមានដូចថាការប្រជុំមុខដាក់គ្នាហ្នឹងចុះដោយឡែកការយល់ដឹងរបស់ប្រជាពលរដ្ឋវិញបាទតើគាត់យល់ដឹងយ៉ាងម៉េចដែរក្នុងការដែលឃើញឧទាហរណ៍ថាក្នុងពេលយើងមើលតាម Facebook ដឹងណាមិត្តភ័ក្តិតាម Facebook អីចឹងមកឃើញធម្មតាដល់ពេលថ្ងៃប្រហែលថ្ងៃចុងក្រោយហ្នឹងគឺម្នាក់ដាក់រូបអូគណៈបកនេះគណៈបកនោះខុសគ្នាអញ្ចឹងសូម្បីតែខ្ញុំហ្នឹងអ្នកដែល friend ខ្ញុំហ្នឹងមិត្តភក្តិហ្នឹងគឺមិនដឹងជាគណៈបកណាខ្លះតែការយល់ដឹងរបស់គាត់នៅក្នុងកម្រិតអ្នកបោះឆ្នោតមួយមួយហ្នឹងតែគាត់មានការរើសអើងគ្នាទេឬក៏គាត់យល់ថានេះជាការមួយដែលយើងគួរតែបញ្ចេញទស្សនៈនយោបាយអីផ្សេងៗអញ្ចឹងបាទ
ខ្ញុំថាចំណុចដែលលោកកំសែងលើកឡើងនេះជាការត្រឹមត្រូវណាស់ហើយខ្ញុំសានសង្កេតឃើញមានការផ្លៃដែរខ្ញុំមានពួកម៉ាក់ជាច្រើនហើយខ្ញុំនិយាយនេះអត់មានការឃោសនាទេបាទនៅក្នុងរឿងហ្នឹងដូចជាខ្ញុំនិយាយពីរឿងគណៈបក LDP មានគណៈបកអ្នក LDP ហ្នឹងគឺថាតែងតែមានរូបភាពថាសម្ដីអាក្រក់ណាស់អាណាបាទប៉ុន្តែក្រោយច្រើនឆ្នាំមកហ្នឹងគឺថាមានអ្នកចេះដឹងមកកណោដែលទៅចូលរួមមួយដល់ខ្ញុំសួរទៅមានអ្នកខ្លះពួកម៉ាក់ខ្ញុំទៀតគាត់ចាប់ផ្ដើមយល់ថាសង្គមរបស់យើងជាសង្គមមួយដែលតាមរយៈបណ្ដាញសង្គមជាពិសេស Facebook ហ្នឹងបានទទួលព័ត៌មានហ៊ាននិយាយហ៊ានថ្លែងហ៊ានសរសេរកាន់តែចំហទៅដូច្នេះហើយការអត់ឱនការអត់ឱនផ្នែកនយោបាយការអត់ឱនផ្នែកគំនិតការអត់ឱនក្នុងការដែលអ្នកនេះចូលទៅក្នុងគណៈបកនោះទោះបីថាមានលក្ខណៈរូបភាពជ្រុលនិយមក៏ដោយក៏សង្គមរបស់យើងហាក់ដូចជាអាចទទួលយកបានជាពិសេសអ្នកទាំងអស់នឹងជាសិតតាជាយុវជនដែលហ៊ាននិយាយដែលហ៊ានធ្វើដែលបានទទួលព័ត៌មានកាន់តែច្រើនឡើងមានការចេះដឹងកាន់តែច្រើនឡើងដូច្នេះខ្ញុំគិតថាការភាពចាស់ទុំនេះមិនមែនតែស្ថិតនៅក្នុងគណៈបកនយោបាយទេគឺប្រជាពលរដ្ឋទាំងមូលដោយសារគាត់បានចេះដឹងច្រើនជាងមុនដោយសារមាន platform នេះមានដេញវេទិកាដូចជា Facebook ហ្នឹងធ្វើឲ្យគាត់ហ៊ាននិយាយហ៊ានថាហើយក្នុងពេលជាមួយនឹងដែរធ្វើឲ្យដេញសតិអារម្មណ៍របស់គាត់បើកចំហជាងមុនអាចទទួលយកបានហើយនេះជាលក្ខណៈវិជ្ជមានជាក់ស្ដែងនៅក្នុងរឿងភាពចាស់ទុំនយោបាយក្នុងចំណោមប្រជាពលរដ្ឋជាពិសេសអ្នកបោះឆ្នោតលោកកំសែងបាទលោកសុភ័ក្រយើងសល់ពេល1នាទីប៉ុន្តែខ្ញុំចង់ឲ្យលោកបញ្ចប់កម្មវិធីដោយភាពជាមួយសហរដ្ឋអាមេរិកទីថានៅសហរដ្ឋអាមេរិកពេលបោះឆ្នោតម្ដងនោះគឺអ្នកបោះឆ្នោតនឹងមានអារម្មណ៍បដូរទៅនេះបដូរទៅនោះដើម្បីចង់បានអ្វីថ្មីតើអ្នកបោះឆ្នោតនៅប្រទេសកម្ពុជាឈានទៅដល់ដំណាក់កាលនឹងហើយឬនៅបាទខ្ញុំគិតថាពួកគាត់ហាក់ដូចជាអ្វីដែលដូចយើងដឹងស្រាប់ហើយនៅអាមេរិកក៏ដោយនៅអឺរ៉ុបក៏ដោយតើកាលណាគណៈបកណាកាន់អំណាចយូរពេកមានធ្វើឲ្យអ្នកដែលបោះឆ្នោតជាពិសេសយុវជនមានការនឿយណាយហើយតែងតែចង់ឃើញអ្វីថ្មីខ្ញុំគិតថាប្រទេសកម្ពុជាក៏អត់មានអ្វីប្លែកដែរអ្នកបោះឆ្នោតថ្មីថ្មីតែងតែចង់ឃើញអ្វីដែលផ្លាស់ប្ដូរត្រង់ថាផ្លាស់ប្ដូរយ៉ាងណាហើយដោយទឹកហូរឬមួយក៏សន្សំយ៉ាងណានៅថ្ងៃ4មិថុនាខាងមុខនេះយើងនឹងឃើញជាក់ស្ដែងដូច្នេះការបោះឆ្នោតនេះសំខាន់ណាស់បាទលោកកំសែងបាទសូមអរគុណលោកសុភ័ក្រយើងមកដល់ទីបញ្ចប់ទៅហើយយើងនឹងជួបគ្នានៅខែក្រោយបាទសូមជម្រាបលាបាទអរគុណជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភីដាបាទសូមអរគុណពេជ្ជដានៅថ្ងៃច័ន្ទនេះប្រទេសចិននឹងរៀបចំកិច្ចប្រជុំមួយជាមួយបណ្ដាប្រទេសមួយចំនួនដើម្បីពិនិត្យមើលការគ្រប់គ្រងទ្វីបអង់តាក់ទិកស្របពេលដែលការប្រួយបារម្ភអំពីការប៉ះពាល់នៃការប្រែប្រួលអាកាសធាតុចំពោះទ្វីបនេះអ្នកតំណាងប្រហែល400នាក់មកពីប្រទេសចំនួន42និងអង្គការអន្តរជាតិចំនួន10ត្រូវគេរំពឹងថានឹងចូលរួមនៅក្នុងកិច្ចប្រជុំអំពីសន្ធិសញ្ញាទ្វីបអង់តាក់ទិកលើកទី40ដែលនឹងបន្តរហូតដល់ថ្ងៃទី1ខែមិថុនាខាងមុខការស្រាវជ្រាវវិទ្យាសាស្ត្រនៅក្នុងទ្វីបអង់តាក់ទិកគឺគ្រប់គ្រងដោយសន្ធិសញ្ញាឆ្នាំ1959និងកិច្ចព្រមព្រៀងជាបន្តបន្ទាប់ក្រោយមកទៀតដែលកំណត់ថាទ្វីបអង់តាក់ទិកដែលហ៊ុមព័ទ្ធដោយទឹកកកគឺជាកន្លែងអភិរក្សធម្មជាតិនិងរារាំងមិនឲ្យមានមូលដ្ឋានយោធាណាមួយតាំងទីនៅទីនោះនិងមិនឲ្យមានការទាញយកធនធានធម្មជាតិពីតំបន់នោះផងដែរប្រទេសចិនបានចុះហត្ថលេខាលើសន្ធិសញ្ញានេះនៅក្នុងឆ្នាំ1983ហើយចាប់តាំងពីពេលនោះមកបានបង្កើតស្ថានីយ៍ស្រាវជ្រាវទ្វីបអង់តាក់ទិក4កន្លែងប្រទេសចិនក៏គ្រោងចាប់ផ្ដើមកសាងផ្លូវយន្តហោះមួយនៅចុងឆ្នាំនេះនិងកសាងស្ថានីយ៍ស្រាវជ្រាវទី5របស់ខ្លួននៅដើមឆ្នាំ2018ខាងមុខនេះប្រជាពលរដ្ឋកាន់សាសនាអ៊ីស្លាមជាច្រើននៅលើពិភពលោកបានមានប្រតិកម្មវិជ្ជមានចំពោះការថ្លែងសន្ទរកថារបស់លោកប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកដូណាល់ ត្រាំកាលពីថ្ងៃអាទិត្យម្សិលមិញដែលបានថ្លែងទៅកាន់មេដឹកនាំមកពីបណ្ដាប្រទេសអារ៉ាប់និងប្រទេសកាន់សាសនាអ៊ីស្លាមជាច្រើននៅឯកិច្ចប្រជុំមួយនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតលោកត្រាំបានអំពាវនាវឲ្យមានការរួបរวมរវាងអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់នៅក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនៅក្នុងសន្ទរកថារបស់លោកត្រាំបានចោទប្រកាន់ប្រទេសអ៊ីរ៉ង់ថាជាអ្នកធ្វើឲ្យមានអស្ថិរភាពនៅក្នុងតំបន់មជ្ឈិមបូព៌ាដោយលោកបានថ្លែងយ៉ាងដូចនេះថា
ចាប់តាំងពីប្រទេសលីបង់រហូតដល់ប្រទេសអ៊ីរ៉ាក់និងប្រទេសយេម៉ែនអ៊ីរ៉ង់បានឧបត្ថម្ភផ្តល់អាវុធនិងបង្វឹកពួកភេរវករពួកសកម្មប្រយុទ្ធនិងក្រុមជ្រុលនិយមផ្សេងៗទៀតដែលបង្កឲ្យមានមហន្តរាយនិងភាពវឹកវររីករាលដាលនៅទូទាំងតំបន់មជ្ឈមបូព៌ាពួកឧទាមស៊ីរីនិងក្រុមគ្រួសាររបស់ពួកគេរាប់រយនាក់បានជម្លៀសចេញពីសង្កាត់ចុងក្រោយបង្អស់ដែលគ្រប់គ្រងដោយពួកប្រឆាំងនៅក្នុងទីក្រុងហូមសដែលជាទីក្រុងចម្បងមួយនៅភាគខាងលិចប្រទេសស៊ីរីដែលគេស្គាល់កាលពី4ឆ្នាំមុនថាជារដ្ឋាភិបាលរបស់កងកម្លាំងប្រឆាំងដែលមានគោលបំណងចង់ផ្ដួលរំលំរបបលោកប្រធាននាយកដ្ឋានបាសាអាឡាសាដការចាក់ចេញរបស់ពួកឧទាមលើកនេះដែលជាការជម្លៀសចេញពីទីក្រុងលើកទី2នៅក្នុងរយៈពេលមួយសប្តាហ៍តែប៉ុណ្ណោះគឺជាផ្នែកមួយនៃកិច្ចព្រមព្រៀងដ៏ទូលំទូលាយមួយដែលជ្រោមជ្រែងដោយប្រទេសរុស្ស៊ីដែលនៅក្រោមកិច្ចព្រមព្រៀងនោះពួកឧទាមតម្រូវឲ្យចាក់ចេញពីសង្កាត់ដែលពួកគេបានគ្រប់គ្រងនានាធ្វើដំណើរទៅកាន់ដែនដីដែលគ្រប់គ្រងដោយពួកឧទាមនេះនៅជិតព្រំដែនប្រទេសទួរគីដោយមានការធានាសុវត្ថិភាពដោយរដ្ឋាភិបាលស៊ីរីលោកប្រធាននាយកដ្ឋានទួរគីរ៉េជីបតៃយីបអឺដូហ្គានបានបន្ថែមពេលការប្រកាសដាស់ប្រទេសនៅក្នុងភាពអាសន្នក្រោយពីដាក់ប្រទេសទួរគីទៅក្នុងភាពអាសន្នបន្ទាប់ពីការធ្វើរដ្ឋប្រហារមិនបានសម្រេចកាលពីឆ្នាំ2016មកដោយលោកបាននិយាយថាប្រទេសទួរគីនឹងនៅតែស្ថិតក្នុងភាពអាសន្នរហូតទាល់តែទួរគីមានសន្តិភាពត្រឹមត្រូវលោកអឺដូហ្គានបានថ្លែងទៅកាន់អ្នកគាំទ្ររបស់លោកនិងសមាជិកគណៈបកយុត្តិធម៌នឹងការអភិវឌ្ឍរបស់លោករាប់ម៉ឺននាក់កាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងទីក្រុងអង្ការ៉ានៅក្នុងសន្និបាតជ្រើសរើសសហស្ថាបនិកគណៈបករបស់លោកឲ្យកាន់តំណែងជាសហស្ថាបនិកគណៈបកនោះឡើងវិញមជ្ឈមណ្ឌលតាមដានការធ្វើចំណាក់ស្រុកដែរក្នុងប្រទេសដែលហៅកាត់ថា IDMC បានបញ្ជាក់នៅក្នុងរបាយការណ៍របស់ខ្លួនមួយដែលបានផ្សព្វផ្សាយនៅថ្ងៃច័ន្ទនេះថាមនុស្សចំនួន31,100,000នាក់បានធ្វើចំណាក់ស្រុកនៅក្នុងប្រទេសកំណត់របស់ពួកគេផ្ទាល់នៅក្នុងឆ្នាំ2016ដោយសារបញ្ហាចំនួនអំពើហិង្សានិងគ្រោះមហន្តរាយនានាចំនួននានាកាលពីឆ្នាំមុនបានបណ្ដាលឲ្យមនុស្សចំនួន6,900,000នាក់ធ្វើចំណាក់ស្រុកដែលក្នុងនោះមនុស្សចំនួន2,600,000នាក់ធ្វើចំណាក់ស្រុកនៅក្នុងបណ្ដាប្រទេសក្នុងតំបន់ភាគខាងត្បូងនៃវាលខ្សាច់សាហារ៉ានៃទ្វីបអាហ្វ្រិកមនុស្សជាង220នាក់ដែលក្នុងនោះមានទាំងអតីតឧត្តមសេនីយ៍យ៉ាងតិច26នាក់ផងដែរដែលរងការចាប់ប្រកាន់ថាបានធ្វើរដ្ឋប្រហារយោធាមិនបានសម្រេចកាលពីឆ្នាំមុននៅក្នុងប្រទេសទួរគីនិងត្រូវកាត់ទោសនៅថ្ងៃនេះកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើង khmer.voanews.com